សូមរៀបសួរប្រិមមទាំងអស់គ្នាស្វាគមន៍មកកានឆាណែលសម្រាប់រឿងរបស់แอดมินโมชิตาជួបគ្នាជាមួយแอดมินម្ដងទៀតនៅក្នុងសាច់រឿងកំណុំឈៀមអបិចលនៅក្នុងភាគ4ទាំងអស់គ្នាឈុតបន្ទាប់ទៀតមកមេកាអ៊ូគាត់ក៏កំពុងតែជួបសម្អាតសាលុងហើយវានអីនោះវិញគេក៏បានចौមកពីលើដែលប្រាប់មេកាអ៊ូហ្នឹងឲ្យទៅបတ်បង្អួចនៅផ្ទះបាយមន្តិចព្រោះអីក៏កំពុងតែខ xious តែជែកអញ្ចឹងវាព្រឺសបល់ខ្លាំងអញ្ចឹងមេកាអ៊ូគាត់ក៏បានមកបတ်បង្អួចនៅផ្ទះបាយហើយគាត់ បាននៅទីខាងក្រៅផ្ទះហ្នឹងប៉ិតព្រឺព្រួយខ្លាំងមែនតើនិយាយទៅតោងនោះយកលាហោតឲ្យខ្សားក៏បានបោកបក់ស្លឹកឈើមានផ្នែកម្តោមានអីផងរួមជាមួយនឹងអាបាលចងខ្សែកហមនឹងទីទៀតហ្នឹងមេកាអ៊ូគាត់ក៏បានដើរតិចតិចទៅប៉ះអាបាលហ្នឹងឲ្យអាបាលហ្នឹងវារង្គើចឹងទៅគាត់ក៏បានភ័យលួចព្រលឹងដោយសារតែមេកាអ៊ូក៏ស្គាល់អាបាលហ្នឹងច្បាស់ហើយពេលហ្នឹងក៏មានអ្នកស្រីម្នាក់ក៏បានចាញ់មកសួរមេកាអ៊ូហ្នឹងថាធ្វើអីគេនៅហ្នឹងសួរហើយម លោកមេកាអ៊ូគឺនៅតែតក់ស្ពោតដល់ដែរដោយសារតែគាត់នឹងបានលឺសំឡេងយោតងទៅមកទៅមកព្រោះអីជាងជីងគេក៏ប៉ុន្តែនៅអង្គុយពីក្រៅខ្នងលោកមេកាអ៊ូនឹងឯងរួមជាមួយនឹងឈុតកំហំអាសែតែម្ដងហើយគេក៏បានហៅលោកពូអ៊ូនិយាយទៅសំឡេងចេញមកស្រាសតូនដូចខ្មោចលងអញ្ចឹងលោកមេកាអ៊ូគាត់ក៏បានងាកទៅមើលឃើញជាងជីងគាត់ក៏បានស្រែកយោតតែមិនតែมองព្រលឹងចុងសក់អើជាងជីងគាត់ក៏បានដើរម្ដងមកចំហ៊ានម្ដងមកចំហ៊ ព្រោះអីក៏คล้ายខ្លាំងមែនតើក៏ចង់រត់គេចប៉ុន្តែរត់មិនរួចឲ្យព្រោះអីតូនដៃតូនជើងជាងយីងគេក៏បានអង្គុយចោលហើយការសមានឹងសពឫជាលោកមេកាអ៊ូជាងយីងននិយាយថាភ្នោរបស់គេហ្នឹងគឺក៏ក្រេចហើយអញ្ចឹងហ្នឹងលោកពូអ៊ូអាចទៅជួយសំអាតឲ្យគេបន្តិចបានអត់លោកមេកាអ៊ូក៏បានឆ្លោយោប្រមតែទាំងភ័យខ្លាចបន្តមកគាត់ក៏បានរត់ទាំងប្រកាច់ប្រកិនទៅក្នុងផ្ទះវិញហើយរលសកម្មភាពរបស់ជាងយីងមុនហ្នឹងគឺសិនអីគេបានមើលពីលើបន្ទ មានអ្នកឯកកំពុងតែភ័យខ្លាចដែលសារតែមានសម្លេងកូរ៉េទេហើយនឹងភ្លៀងខ្លាំងផងបោករួមជាមួយនឹងសម្ដីនន្ត្រីដែលអត់ដឹងថាចាញ់មកពីណាតែហើយពេលដឹងក៏បានដាច់ភ្លើងបាត់តែម្ដងចំណាយលំអ इका អូដែលនៅខាងក្រោមផ្ទះនេះវិញគាត់ក៏កំពុងតែកាន់ចង្គៀងមួយដែលគាត់បានមើលចុងវិញទៀតដែលសារតែគាត់បានឮសម្លេងនន្ត្រីហ្នឹងអញ្ចឹងលំអ इका អូគាត់ក៏បានដេញតាមសម្លេងហ្នឹងរហូតមកដល់បន្ទប់មួយហើយនៅក្នុងបន្ទប់ហ្នឹងគឺមានឧបករណ៍ចាក់នន្ត្រីមួយដែលកំពុងតែលេងហើយក៏មានខ្សែបោពក់ក្រហមមួយចងនៅណាលំអ इका អូគាត់តែឃើញចឹងហើយគាត់ក៏បានរុដដាច់ងាយផូងហើយក៏បានស្រាយថាគាត់នៅតែ ឥឡូវនឹងហើយពាក្យគាត់បាននិយាយហេតុទៅឡើងនឹងគឺទៅសំអាតភ្នោរបស់ជាងជីងហ្នឹងអញ្ចឹងលោកមេការអ៊ូគាត់ក៏បានរត់ទៅទាំងប្រកាច់ប្រកាន់ពេញហ្នឹងហើយវ៉ាន់អីគេឃើញមេការអ៊ូអញ្ចឹងគេក៏បានសួរថាលោកមេការអ៊ូមិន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  មិនសម្រាប់막របស់គេនៅក្នុងមុខគេតែម្ដងហើយលោកម្ចាស់តូនឹងក៏បានតម្រង់កំភ្លើងមករោបាញ់គេដែរប៉ុន្តែពេលហ្នឹងនដល់សារតែកំភ្លើងនឹងអស់ក្រហើយក៏ជាងញញតែត្រូវជិស៊ូស៊ូនឹងឯងបានសន្លប់ពេលហ្នឹងដែរលោកមួយកែអ៊ូនោះវិញក៏បានចូលមកឃើញពីសកម្មភាពនឹងក៏ប៉ុន្តែលោកម្ចាស់តូនឹងបានយកកំភ្លើងជួងក្បាលរបស់គេហើយក៏បានប្រាប់ឲ្យលោកមួយកែអ៊ូនឹងសំអាងបន្ទប់នឹងឥឡូវហ្នឹងមើលមិនចឹងទេលោកមួយកែអ៊ូនឹងនឹងคล้ายទៅជាហេតុការណ៍នៅថ្ងៃស្អែកដែរ ដតចៅមកតើពួកអីជាតម្លប់គេឲ្យតែគេបានសងសឹកជាមួយនឹងអ្នកណាមម្នាក់ហើយគឺគេនឹងឆ្លាក់ឈ្មោះម្នាក់នឹងហ្នឹងយកទៅដុតចោលមកបន្ទាប់មកចាងយីងគេក៏បានចាក់ចាញ់ពីបន្ទប់នឹងក៏ប៉ុន្តែគេមិនបានដឹងទេថាស៊ីនអ៊ីក៏បានតាមដានគេពីក្រោយដែរអញ្ចឹងទៅតែចាងយីងទៅបាត់ហើយស៊ីនអ៊ីគេក៏បានបាល់វាបន្ទប់នឹងចូលមកក៏ប៉ុន្តែអត់ដឹងថាស៊ីនអ៊ីបានសើបន្ទប់នឹងមកពីណាទេហើយស៊ីនអ៊ីគេក៏បានដើរមើលក្នុងបន្ទប់នឹងគេក៏បានឃើញឈើតែចាងយីងបានដុតមុននឹងប សម្បីមឺនស៊ីនអីគេបានឃើញធាននៅជីជាងនឹងបើសោះតែព័រមៀនពាកព័ន្ធជាមួយនឹងរឿងរបស់គ្រូសាជាដោយការតក់ slot គេក៏បានប៉ះជាមួយនឹងទឹកខាងក្រោយខ្នងរបស់គេអញ្ចឹងគេក៏បានមកបើកមើលអាតក់នឹងបន្តទៀតហើយស៊ីនអីគេក៏បានឃើញផ្លាក់ព្រលឹងរបស់ពូមីងគេឃើញអញ្ចឹងគេតក់ slot ហើយឡើងចង់꺥ខ្លួនប្រានអស់ហ្មងព្រោះអីគេមិននឹកស្មានថាជីជាងយាយនេះគឺជីជាងស៊ូស៊ូកាពីតួយរបស់គេនឹងលើយកមកមើលលងមីកាអ៊ូមិនទៅនិយាយទៅឈុតខ្លိုင်းនឹងគេដាក់នេះប យិនយឹងហ្នឹងពេលហ្នឹងជាងយិនហ្នឹងគេក៏បានបង្ហាញខ្លួននៅពីក្រោយខ្នងរបស់លោកមីកាអ៊ូទៀតហើយគេបានសួរលោកមីកាអ៊ូហ្នឹងចំណាប់គេបានអត់គេគឺជាងស៊ូស៊ូហើយលោកពូអ៊ូហ្នឹងមានចាស់អត់ហើយយប់បានលោកពូបានកប់គេហ្នឹងគឺដោយយប់ហ្នឹងអ៊ីចឹងអ៊ីចឹងជាងយិនហ្នឹងគេក៏បានរៀបរាប់ថាការយប់ហ្នឹងគឺលោកពូអ៊ូហ្នឹងបានច្រកបាយគេហើយនឹងចងខ្សែជាប់ហើយបានកប់គេនៅក្នុងដីហើយក៏មានភ្លៀងធ្លាក់ខ្លាំងអ៊ីចឹងដែរគេបានកត់ថាគេនឹងស្លាប់ហើយក៏ប៉ុន្តែជាសំណាងល្អដែលគេបានភ្ញាក់មើលហើយក៏បានព្យាយាមចាក់ទម្លុបហើយចេញមើលហើយគ្រប់ដំណក់ភ្លៀងដែលបានធ្លាក់មកគឺបានហូរច្រត់ដី នេះដែរលោកពូបានកោបគេដូច្នោះហើយតើគេអាចចេញពីដីនឹងមកបានអ្នកនរគ្នាមានឃើញកូនកបတ်មួយដែលជាងយីងគេបានកាននឹងដែរកាប៊ីតូចនឹងហ្នឹងគឺជាកូនកបတ်ដែរដែលស៊ីងជឺបានឲ្យគេកាប៊ីតូចនឹងហ្នឹងឯងហើយឥឡូវហ្នឹងស៊ីនអ៊ីដែលត្រូវជាស៊ីងជឺហ្នឹងគឺគេបានប្រទេសឃើញអាកូនកបတ်ដែរគេបានឲ្យជាងស៊ូស៊ូកាប៊ីតូចនឹងហ្នឹងឯងអញ្ចឹងគេដឹងថាជាងយីងហ្នឹងគឺច្បាស់ជៀវជាងស៊ូស៊ូ100%ហ្មងឥឡូវហ្នឹងលោកមេការអ៊ូបន្តពី មកអ្នកនាងម្ដងទៀតថាអ្នកនាងបានស្លាប់ឬនៅក៏ប៉ុន្តែគេដឹងថាអ្នកនាងបានរត់រួចខ្លួនហើយគេក៏មិនបាន bmod កអីដែរនៅពេលនោះទៀងយញគេក៏បាននិយាយទាំងកំហឹងហែអញ្ចឹងថាគេទៅត្រូវអស់កូនលកពូមែនឡងមីកាអ៊ូគាត់ក៏បាននិយាយថាគាត់មិនមែនចង់បានដូចអញ្ចឹងនោះទេប្រហែលឆ្នាំមុននេះគឺគាត់ហ្នឹងមិនអាចអភ័យទោសឲ្យខ្លួនឯងបានឡើយទៅបើចង់លោកមីកាអ៊ូគាត់ព្យាយាមនិយាយយ៉ាងណាក៏ដោយក៏ទៀងយញគេក៏ពុំតែមានកំហឹងពេញខ្លួនព្រោះអីប៉ារបស់គេមានការអភ លានកែហ្នឹងឲ្យហាលោកមីកាអ៊ូថាលោកពូអ៊ូចេះលោកពូអ៊ូនឹងទូចិញ្ច់ដល់រមើកូនហ្នឹងឯងបានធ្វើឲ្យគេខ្លាចពូលោកពូបានរត់ពុនអាភៀនឲ្យថែមទាំងបំផ្លាញគ្រួសាររបស់គេសម្រាប់ម៉ាក់ប៉ារបស់គេឲ្យថែមទាំងកប់គេទាំងរស់ទីបើនិយាយអញ្ចឹងហ្នឹងនិយាយហ្នឹងគេមានកំហឹងពេញខ្លួនគេក៏បានយកខ្សែចងសរសរបស់គេហ្នឹងមករត់កោលោកមីកាអ៊ូហើយលោកមីកាអ៊ូហ្នឹងគាត់ក៏បានព្យាយាមនិយាយថាទូចិញ្ច់ណាគឺមិនដែរឲ្យគាត់ហ្នឹងពាក់ព ក្នុងក្នុងបន្ទប់សិក្សារបស់ទូជីញឈោះបន្ទော်ពីបានស្ដាប់លោកមីកែអ៊ូហើយចាងយីងគេក៏បានស្ដាប់លោកមីកែអ៊ូតែព្រោះអីគេចង់ឲ្យអំពើបាបដែរដល់លោកមីកែអ៊ូបានធ្វើនឹងមកតាមលោកមិនឡាច់លោកមីកែអ៊ូបន្ទော်ពីនិយាយហើយចាងយីងគេក៏បានដាល់ចេញទៅក៏មិនតែលោកមីកែអ៊ូនឹងគាត់ក៏បានយកអម្បាញ់ចាមមិនដឹងថាគាត់យកដើម្បីអីទេចំណែកចាងយីងនេះវិញគេក៏បានត្រឡប់មកតាមផ្លូវទៅបន្ទប់ដាក់ផ្លាក់ភ្លឹងរបស់ម៉ាក់ប៉ាគេទៀតហើយហើយស៊ីនអីនឹងក៏បានចេញពីបន្ទប់នឹងល្មមចាងយីងបានទៅតាក់សាក់ភ្លៀងចូលរួមជាមួយនឹងអារំសមាសម័យរបស់គេគេក៏បានមើលឃើញស៊ីនអីថាជាអូស៊ីងជឺរបស់គេកាលពីតូចនឹងតែស៊ីនអី គេក៏បានមើលឃើញថាចែងយីងគឺជាស៊ូស៊ូរបស់គេអញ្ចឹងពូគេទាំងពីរនាក់ក៏បានរត់មកអោបគ្នាហើយចែងយីងគេក៏បានស្លាប់នៅពេលនោះដែរស៊ិនអ៊ីគេក៏បានអោបចែងយីងទាំងទឹកភ្នែកពូអីគេមិននឹកស្មានថាចែងស៊ូស៊ូរបស់គេនឹងមានជីវិតអ៊ីចឹងឯងបន្ទាប់ពីយល់ចែងយីងមកក៏លែកសម្ដែងហើយស៊ិនអ៊ីហ្នឹងគេក៏ចង់ផ្លាស់សម្លៀកបំពាក់ឲចែងយីងក៏បន្តែពេលហ្នឹងចែងយីងក៏បានដឹងខ្លួនមកអញ្ចឹងចែងយីងក៏បានដើះស៊ិនអ៊ីមកកភ្លៀងតើដើះមកកភ្លៀងមិនគ្រប់ទេចែងយីងហ្នឹងគេក៏បានយកកំបាត់ហ្នឹងយកមកជង់កោរបស់ស៊ិនអ៊ីទៀតពូអីគេថាស៊ិនអ៊ីហ្ន កាន់កំបាត់ដល់ជាប់ហើយកម្រាមទៅកានចាងញេញវិញនិយាយដល់ហើយកម្រាមអត់ចាងញេញហ្នឹងផ្លាស់បដូរសំលៀកប៉ាក់ចាញ់ហ្នឹងហ្មត់ទៅពីកម្រាមហើយសិនអ៊ីគេក៏បានដល់ចាញ់ទៅតែគេក៏មិនផ្លិចផ្ដាំអស់ចាងញេញហ្នឹងញ៉ាំធ្នាំដល់ហើយស្រាឆ្អួយនេះវិញគេក៏បានមកប្រាក់វ៉ាន់អ៊ីថាគេរហលំមិនកាអួតឃើញទេឥឡូវហ្នឹងអញ្ចឹងទៅគេក៏បានឲ្យអ្នកផ្សេងហ្នឹងទៅឆាយមកចរន្តអក្សិនីហ្នឹងហើយវ៉ាន់អ៊ីហ្នឹងគេក៏ចង់ឲ្យស្រាឆ្អួយទៅណាដែរចង់ វិញដូចជាមួយគ្នាទៅសិនអ៊ីនេះវិញគេក៏បានយកថ្នាំឲ្យចាងញ៉េងរួមទាំងយកកសាយឲ្យចាងញ៉េងជូតសក់ទៀតយកมาឲ្យគេក៏ចង់ចាច់ចាច់ដែរប៉ុន្តែចាងញ៉េងគេក៏បានសួរគេសិនថារ៉ូគេเคยនៅណា lain ណាសិនអ៊ីក៏បានឆ្លើយថារ៉ូเคยនៅខាងក្រោយផ្ទះនៅពេទ្យគេបានជួចជុលអក្សិនីចឹងណាចាងញ៉េងលើកតែទីលៀសខាងក្រោយផ្ទះរៀងសង្ស័យដែរប៉ុន្តែគេមិនចាំមកហើយចាងញ៉េងនឹងគេបានជូតសក់ជួចជុលជូតឡានហ្នឹងក៏បានតែកសក់របស់គេហ្នឹងជាមួយ ហើយជាងជិញក៏បានប្រាប់ឲ្យសិនអ៊ីហ្នឹងតែចាញ់ពីបន្ទប់គេទៅពួកឯងខ្លាចអ្នកដេតមកឃើញសិនអ៊ីចាញ់ទៅបាទហើយជាងយីងហ្នឹងក៏បានកើតជាចងល់ហើយសិនអ៊ីថ្ងៃហ្នឹងឲ្យដោយផ្លែដោយមនុស្សពីរផ្សេងគ្នាអញ្ចឹងហើយសិនអ៊ីនេះវិញហ្នឹងគេក៏បានមកជួបជាមួយនឹងអ្នកគ្រូប៉ែស្រីហ្នឹងគេបានវិភាគ40ជាមួយនឹងអ្នកគ្រូប៉ែស្រីអញ្ចឹងគេថាជាងស៊ូស៊ូគឺនៅមានជីវិតអញ្ចឹងគេមានផែនការថាយកស៊ូស៊ូចាញ់ពីផ្ទះហ្នឹងឲ្យបានមកក្នុងទូជីញឈរណាຕະឡប់ នៅម្ចាស់តូនឹងអាចបានតាក់តោងមកអ្នកផ្ទះអញ្ចឹងគេក៏បានភ័យខ្លួនបណ្ដាព្រោះអីហ្នឹងការមុនលោកម្ចាស់តូទៅបានពីផ្ទះយូរអញ្ចឹងក៏បាននោមស៊ីនអីមករស់នៅក្នុងផ្ទះគេទៅបានលោកហ្នឹងទៀតអត់ដឹងថាយកអ្នកណាមកទៀតទេក៏ប៉ុន្តែភ័យខ្លួនរឿងហ្នឹងហោះតែអ្នកអំរាស្រីម្នាក់ក៏បានរត់មកប្រាប់គេថាលោកមេការអ៊ូគឺត្រូវបានតាក់បាញ់ស្លាប់ហើយតែប៉ុន្តែការស្លាប់ដោយតាក់បាញ់របស់លោកមេការអ៊ូនោះគឺជាការរៀបចំរបស់ស៊ីនអីទេហើយទាំងស៊ីនអីនិងកូនចាស់របស់គេហ្នឹងក៏បាន កូនជាញ៉ៃៗក៏ពងតែអោអាផ្លាក់អីគេនៅតាមផ្លូវហ្នឹងពួកគេក៏បានឈោមើចែងញ៉ៃប៉ុន្តែគេអត់យល់ថាចែងញ៉ៃធ្វើអីគេទេបន្តពីចែងញ៉ៃទៅបានអាសិនអីគេក៏បានចាញ់មកមើលអាផ្លាក់ហ្នឹងថាចែងញ៉ៃមុនហ្នឹងធ្វើអីគេបើតែសិនអីហ្នឹងបានឈោចំកោដតែចែងញ៉ៃបានឈោមុនហ្នឹងទៅគេដឹងថាចែងញ៉ៃគឺបានស្រែកអាផ្លាក់ហ្នឹងចាញ់ដើម្បីឲ្យពលិព្រៃអាចទៅចាំងចូលទៅលើអរុគជាតីបានដោះនៅលៀបថ្មហ្នឹងសិនអីគេក៏បានយករឿងរ៉ាវហ្នឹងមកនិយាយជាមួយនឹងអ្នកគ្រូពេស្ស្រីហើយអ្នកគ្រូពេស្ស្រីហ្នឹងក៏បាននិយាយជាមួយនឹងសិនអីថាសិនអីគឺ ស៊ូស៊ូនឹងអត់តែស៊ីនអ៊ីបាននិយាយថាស៊ូស៊ូប្រហែលជាមិនចង់ឡងថាគេគឺជាសិង្ជឬអត់ទេចង់ហែបានន័យថាស៊ីនអ៊ីគេមិនទាន់ប្រាប់ពាក្យតកសញ្ញារបស់គេទៅការចែកញាញទេបន្ទាប់ទៀតមកអូស៊ីនអ៊ីគេក៏បានណាត់ចែកញាញដែរមកញ៉ាំអោយទៀងកណ្ដាលយប់ហ្មងឯងពួកអីហ្នឹងគឺជាយប់នៃកម្មណាតរបស់ចែកញាញអញ្ចឹងហើយស៊ីនអ៊ីគេក៏បានធ្វើមីឲ្យចែកញាញញ៉ាំហ្មងទៅតែប៉ុន្តែស៊ីនអ៊ីគេមិនបានប្រាប់ទេថាគេធ្វើមីហ្នឹងសម្រាប់ថ្ងៃក អោទាំងទឹកភ្នែកហ្មងគេថាចៃដនមែនចャងយីងគេមិនបានមើលឃើញទឹកភ្នែករបស់ស៊ីនអ៊ីទេតែស៊ីនអ៊ីអង្គុយនៅកន្លែងងើតហើយចャងយីងអង្គុយនៅកន្លែងភលャងយីងដែលកំពុងកញ៉ាំមីនោះគេក៏បានដឹងពីកូមម្ដងរបស់ស៊ីនអ៊ីថាស៊ីនអ៊ីនឹងមានម្ដងឲ្យគេអង្គុយនៅកន្លែងភលព្រោះអីខ្លាចអ្នកដេតដើរកាត់ទៅមើលឃើញពួកគេទាំងពីរនាក់នៅជាមួយគ្នាអញ្ចឹងគេក៏បានប្រៀឲ្យស៊ីនអ៊ីនៅពេលក្រោយអាចឆ្លាក់បដូកន្លែងគ្នាបានតែស៊ីនអ៊ីក៏បានឆ្លើយត តែគេដែរនៅក្នុងសមុទ្រហ្នឹងគេបានសរសៃអោចាងយីងហ្នឹងឯងមកហាងដែលគេបានច្រៀងឥឡូវហ្នឹងបើសិនជាចង់ជួយម្ចាស់ហាងអញ្ចឹងចាងយីងគេក៏បានហត់មកហាងហ្នឹងដែរមកដល់ក្នុងហាងហ្នឹងស្គាល់តែជ្រៀមហ្មងអញ្ចឹងគេក៏បានដើរតាមផ្លូវមកបន្ទប់ make up តែមកដល់ហ្នឹងគេក៏បានខើញបងស្រីម្ចាស់ហាងហ្នឹងដែរដល់ពេលហ្នឹងស៊ីនអ៊ីក៏បានចេញមកតុមាត់របស់គេគឺស៊ីនអ៊ីបានដាក់ស្នាមសណ្ដំចាងយីងពេលដែលចាងយីងបានសន្លប់ទៅស៊ី នៅស្ថាប័នរដ្ឋផ្លើងនឹងចានិយាយគេប្រទេសផ្នែកឃើញថាក្រសួងសន្តិសុខក៏កំពុងតែស្វែងរកចឹងបើឈីតែស៊ីនអ៊ីគេក៏បានមិនតរដំណើរទៅមុខទៀតហើយក្រសួងសន្តិសុខនៅនឹងគ្រាន់តែឃើញស៊ីនអ៊ីគេក៏បានវែកផ្លើអីស៊ីនអ៊ីហ្មងហើយចំពោះសន្តិសុខម្នាក់នោះវិញគ្រាន់តែឃើញស៊ីនអ៊ីចឹងទៅគេក៏បានដាច់ដាវសູ່នោមស៊ីនអ៊ីថាទៅណាទៅណីអីចឹងគេឃើញស៊ីនអ៊ីក៏កំពុងតែរួញមនុស្សស្រីម្នាក់ចឹងគេក៏បានសູ່នោមពីម្នាក់ស្រីនឹងទៀតពួកអីគេមើលទៅម្នាក់ស្រីនៅលើប្រ អាស <laughs> <laughs> ៊ីអីក៏ហៀងមកធ្ងន់តិចតើទៅពេលហើយសានសុកនឹងគេក៏អៀនជាមួយហើយស៊ីអីនឹងក៏បានញាត់លុយខ្លះតែឲ្យសានសុកនឹងព្រោះអីគេចង់ឲ្យសានសុកនឹងបတ်ម៉ត់ក៏ឲ្យប្រាប់អ្នកដេតយថាឃើញគេមកផ្លៅរថភ្លើងនឹងអញ្ចឹងបន្តមកពួកគេតាំងពីអ្នកនេះនឹងក៏បានឡើងលើរថភ្លើងដោយសុវត្ថិភាពបណ្ដាកន្លែងគួយនៅក្នុងរថភ្លើងនឹងគេក៏ស៊ីអីគេបានដាក់អាខ្សែចងសក់ដែលគេបានហើងកាពីអូចែងជីងសន្លប់លើមុននឹងដាក់ចូលក្នុងកាបូបឲ្យចែងជីងវិញពេលហ្ន រប្រលើងចឹងគេក៏បានចង់តែក pl ៀង sin e ប៉ុន្តែ sin e ក៏មិនចាប់ដៃគេចោះដល់ពេលចាប់ដៃចោះចឹងទៅគេក៏ចង់យកក្របោកហ្នឹងដាក់ sin e ទៀតតែ sin e នៅតែចាប់ជាប់ទៅបានចឹងហ្នឹងចាំងយីងហ្នឹងគេក៏ចង់ចាក់ចាញ់ពីរប្រលើងហ្នឹងហើយនៅពេលហ្នឹងក៏បានបកកាយគ្នាជាមួយនឹង sin e ដែរបកកាយចោះបកកាយ lang ទៅ sin e គេក៏បានបាត់ផ្ទះខើញគូនចៅរបស់ប៉ាគេនៅនឹងដែរហើយគេក៏បានប្រាប់ឲចាំងយីងហ្នឹងនៅឲ្យស្គៀងព្រោះអីគេខើញគូនចៅរបស់ប៉ាគេនៅនឹងហើយគេក៏បានអោសដៃឲចាំងយីងចាក់ចាញ់ពីកន្លែងហ្នឹងទៅក៏ប៉ុន្តែគូនចៅរបស់ប៉ាគេហ្នឹងក៏បានកលែកភ្នែកទៅខើញចាំងយីងនៅពីក្រោយបន្ទៃចឹងពួកគេក៏បានតាម ក្រោយដែលស៊ីនអ៊ីនីមក到ប្លុកមួយទៀតគេក៏បានឃើញប៉ារបស់គេនៅនឹងណដែរអញ្ចឹងគេក៏បានទាញចែកញ៉ៃហ្នឹងទៅបន្ទប់នឹងគៀកហ្នឹងហ្មងទៅហើយចំពោះលោកម្ចាស់ទូនឹងកូនចៅរបស់ពួកគេហ្នឹងក៏បានជួបគ្នាដែលនិយាយគ្នាថាគេហៅចង់បើឈីអត់តនឃើញឯងអញ្ចឹងហ៎ស៊ីនអ៊ីនៅក្នុងបន្ទប់នេះវិញហ្នឹងគេក៏បានដឹងហើយថាប៉ារបស់គេកំពុងតែស្វ័យរੋចចង់បើឈីហ្នឹងហើយលោកម្ចាស់ទូហ្នឹងគាត់ក៏បានដើរទៅប្លុកផ្សេងហើយកូនចៅរបស់លោកម្ចាស់ ដល់ចャងញញនឹងស៊ីនអីហ្នឹងពួកគេតាំងពីនេះមិនបានឆ្លើយតបអីទេក៏មន្ត្រីម្នាក់ហ្នឹងគិតតែពីគូទ្វារបន្ទប់នឹងរហូតហើយចャងញញហ្នឹងគេក៏បានចាប់ផ្ដើមផិតផ័យពួកអីចャងញញហ្នឹងសតិអារម្មណ៍របស់គេមិនសូវល្អផងហើយដល់ពេលដែលជួបហេតុការអញ្ចឹងទៅគេភ័យខ្លាចថាអ្នកផ្សេងហ្នឹងបានឃើញថាពួកគេតាំងពីនេះនៅបន្ទប់ជាមួយគ្នាអញ្ចឹងអញ្ចឹងទៅចャងញញហ្នឹងគេក៏បានចង់បើកបង្អួចរំផ្លើងហ្នឹងដើម្បីលូតចោលស៊ីនអីគេក៏បានព្យាយាម ជាច მო យแอดมินម្ដងទៀតនៅក្នុងភ្នាក់ក្រោយទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ